រឿងនាងវិសាខាកាលព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅក្នុងវត្តពពិរាមនាក្រុងសាវត្ថីទ្រង់ប្ររព្ធនៅមហាឧបាសិកាឈ្មោះវិសាខាបានសម្ដែងធម្មទេសនាមានបទថាយថាបិពពរាសមហាដូច្នេះជាដើមសេចក្តីថានាងវិសាខាជាធីតារបស់ឋានញ្ជ័យសេដ្ឋីមាតាឈ្មោះសុមនីទេវីជីតារបស់នាងឈ្មោះមេនដកៈជីដូនឈ្មោះចន្ទៈបតុមានាងវិសាខាជាស្ត្រីមានឧបនិស្ស័យខ្ពស់បានសម្រេចសោតាបតិផលតាំងពីអាយុ7ឆ្នាំជាមួយនឹងនាងទារិកា500នាក់ជាបរិវាររបស់នាងនាងជាស្ត្រីប្រកបដោយបញ្ចពិតកល្យាណីមានលម្អ5យ៉ាងគឺទី1កេសកល្យាណលម្អសក់ទី2មង្សកល្យាណលម្អសាច់ទី3អដ្ឋិកល្យាណលម្អចង្កទី4ឆវីកល្យាណលម្អសម្បល់ថ្ងៃទី5វយៈកល្យាណលម្អវ័យសេចក្តីអធិប្បាយថាកេសកល្យាណលម្អសក់មានន័យថាសក់នៃស្ត្រីមានលម្អមានសរសៃល្អិតមានពណ៌ដូចស្លាបកំភេមកាលរំសាយចុះទៅមានចុងឡើងលើដូចសន្តានកន្ទុយកងោកពួងមិនចេះស្កូវឡើយសូម្បីមានអាយុ100ឆ្នាំហើយក៏នៅតែមានពណ៌រលោងរលើបល្អដូចកាលនៅពីក្មេងយ៉ាងនេះហៅថាលំអសក់ឯមង្សកល្យាណគឺលំអសាច់នោះសំដៅយកសាច់បបោមាត់ស្ត្រីមានលំអសាច់បបោមាត់ឡើងពណ៌ក្រហមរលោងដូចផ្លែមាសទុំឬផ្លែទំលាប់ទុំជាសាច់ស្អាតឥតបន្ទិលសៅមងទោះបីមានអាយុ100ឆ្នាំហើយក៏នៅតែក្រហមរលោងស្រស់ដូចដើមយ៉ាងនេះហៅថាលំអសាច់ឯអដ្ឋិកល្យាណគឺលំអឆ្អឹងសំដៅយកឆ្អឹងធ្មេញស្ត្រីប្រកបដោយលំអមានធ្មេញចិត្តស្និតរៀបស្មើមិនចំពើមានពណ៌សរលោងដូចជាត្បូងពេជ្រដែលជាងឆ្នៃយ៉ាងស្អាតហើយដាក់តម្រៀបគ្នាឬដូចជាសាំងដែលបកួលឆ្នៃយ៉ាងល្អបើហានិយាយឡើងកាលណាមានពលឺទឹកដមព្រាតសូម្បីមានអាយុ
100ឆ្នាំហើយក៏ថ្មិញនៅតែជិតស្និទ្ធល្អដូចកាលអាយុ16ឆ្នាំយ៉ាងនេះហៅថាលំអឆ្អឹងឯឆវីកល្យានគឺលំអសម្បល់ថ្ងៃបានដល់លំអពណ៌ស្បែកស្ត្រីប្រកបដោយលំអមានពណ៌2យ៉ាងគឺស1ខ្មៅ1សមានពណ៌ដូចជាកណិការលីងរលោងស្អាតឥតមានអាចរុយឬសំឡាក់មិនទិលសើមកឡើយសំបីតែសំឡាក់កមរមាស់មួយក៏គ្មានលំអខាងពណ៌ខ្មៅមានពណ៌ខៀវស្រស់ដូចផ្កាអុបលជាសម្បល់មានទឹកដមរលើបរលោងយ៉ាងនេះហៅថាលំអសម្បល់ថ្ងៃឯវយៈកល្យានគឺលំអវ័យស្ត្រីបរិបូរដោយលំអទោះបីប្រសូតបុត្រ100ដងក៏នៅស្អាតល្អដូចជាវ័យក្មេងកាលដែលមានអាយុ16ឆ្នាំទោះបីមានអាយុ100ឆ្នាំហើយក៏នៅតែល្អស្រស់គ្រប់អវយវៈដូចជាស្ត្រីពេញក្រមុំយ៉ាងនេះហៅថាលំអវ័យក្នុងកាលដែលនាងវិសាខាមានអាយុ16ឆ្នាំថ្ងៃមួយជាថ្ងៃបុណ្យអ្នកខត្តរិទ្ធនាងបាននាំបរិវារទាំង500ព្រមទាំងធីតារបស់សេដ្ឋីកហបតីទៅលេងទឹកក្នុងស្ទឹងពេលនោះមហាមេឃបង្អល់ភ្លៀងចុះមកពួកធីតាទាំងឡាយក៏នាំគ្នារត់ប្រងព្រាតចូលទៅក្នុងសាលាឯនាងវិសាខានាងដើរសន្សឹមសន្សឹមហាក់ដូចជាមិនខ្លាចទឹកភ្លៀងគ្រានោះមានព្រាម8នាក់ជាបំរើរបស់មិគារសថីដែលប្រើឲ្យដើររកស្ត្រីប្រកបដោយលំអ5យ៉ាងដើម្បីសំគំជាភរិយាឲ្យបណៈវឌ្ឍនៈកុមារជាកូនព្រាមទាំង8នាក់បានឃើញចរិយាសម្បត្តិរបស់នាងវិសាខាដូច្នោះហើយនាំគ្នាសង្កេតពិនិត្យមើលបានដឹងជាក់ថាជាស្ត្រីប្រកបដោយលំអ5យ៉ាងប៉ុន្តែមិនទាន់ឃើញថ្មិញរបស់នាងលុះនាងវិសាខាឡើងដល់លើសាលាមានសរីរៈតទឹកជោគដោយទឹកភ្លៀងព្រាមក៏បានឱកាសនឹងឃើញថ្មិញរបស់នាងទើបនាងទើបនាំគ្នានិយាយថាស្ត្រីនេះប្រហែលជាកូនអ្នកក្រីក្របានជាខ្ជិលយ៉ាងនេះសູ້ដើរឲ្យភ្លៀងទៅទឹកអស់នាងវិសាខាឮដូច្នោះហើយក៏សູ້ព្រាមថាអ្នកនិយាយពីអ្នកណាព្រាមថាយើងនិយាយពីនាងក្នុងពេលនោះនាងវិសាខាបាននិយាយប្រាប់ដល់ព្រាមដោយសំឡេងពីរោះ
ហាក់ដូចជាសំឡេងនៃរគាំងសម្រាប់ថាបានជាខ្ញុំមិនរួតស៊ូដើរឲ្យទៅទឹកគ្រឿងអលង្ការយ៉ាងនេះព្រោះពួកជួនដែលក្រដែលគ្រប់លក្ខណៈមាន4ពួកគឺបព្វជិតស្ដេចស្ត្រីដំរីជួនទាំង4ពួកនេះមិនគួររួតឡើយព្រោះថា1បព្វជិតទោះបីមានហេតុយ៉ាងណាមានភ្លៀងនិងខ្យល់ព្យុះជាដើមមិនត្រូវរួតឡើយត្រូវតែដើរសន្សឹមសន្សឹមតាមធម្មតាទើបហៅថាបព្វជិតមានលក្ខណៈ2ស្ដេចដែលបានអភិសេកហើយកំពុងត្រទ្រង់នៅគ្រឿងបញ្ចកកកកដភ័ណ្ឌទោះបីមានហេតុយ៉ាងណាមានភ្លៀងនិងខ្យល់ព្យុះជាដើមមិនគួររួតដូចជាកហបតីឡើយត្រូវតែយាងសន្សឹមសន្សឹមទើបហៅថាស្ដេចមានលក្ខ3ស្ត្រីដែលពេញក្រមុំទោះបីមានហេតុយ៉ាងណាមានភ្លៀងនិងខ្យល់ព្យុះជាដើមមិនគួររួតដូចជាបរោះឡើយត្រូវតែដើរសន្សឹមសន្សឹមទើបហៅថាស្ត្រីមានលក្ខ4ដំរីមាំងគួលដែលគេប្រដាប់តាក់តែងដោយគ្រឿងអលង្ការហើយទោះបីមានហេតុយ៉ាងណាមិនត្រូវរួតឡើយត្រូវដើរដោយដំណើរធម្មតាទើបហៅថាដំរីមានលក្ខព្រាមទាំង8អ្នកស្រាប់ហើយបានឲ្យពើសបសាទូការដល់នាងវិសាខាការចង់ឃើញនៅថ្មិញរបស់នាងក៏បានឃើញដូចបំណងព្រាមទាំង8អ្នកនិយាយប្រាប់ដល់នាងវិសាខាថាយើងទាំងអស់គ្នាមានសេចក្តីប្រាថ្នាចំពោះនាងហើយលើកភួងផ្កាមាសដែលមានតម្លៃ100,000ជូនជាគ្រឿងបញ្ចាំចិត្តដល់នាងនាងក៏ព្រមទទួលយកមកពាក់នៅកដើម្បីបញ្ជាក់ឲ្យព្រាមដឹងថានាងព្រមទទួលទើបនាងសួរទៅព្រាមថាអ្នកមកអំពីនគរណាព្រាមថាខ្ញុំមកពីនគរសាវត្ថីត្បិតមិគីរសថីមានកូនប្រុសមួយឈ្មោះបណ្ណវឌ្ឍនកុមារបានបញ្ជូនខ្ញុំមកដណ្ដឹងនាងនាងវិសាខាព្រមទទួលទើបនាំព្រាមទាំង8អ្នកទៅប្រាប់ដល់ឋានញ្ជ័យសថីជាបិតាឋានញ្ជ័យសថីក៏ព្រមឲ្យបានសួរអំពីសម្បត្តិរបស់មិគីរសថីព្រាមប្រាប់ថាមិគីរសថីមានប្រាក់40កោដ្ឋឋានញ្ជ័យសថីលាន់មាត់ថាប្រាក់40កោដ្ឋនោះតិចពេកណាស់មិនបានប្រហែលនឹងតម្លៃថែរសាមានតម្លៃម្សៅនិងប្រេងជាដើមរបស់កូនខ្ញុំទេតមកឋានញ្ជ័យសថីនិងមិគីរសថីក៏ចាត់ចែងរៀបមង្គលការបុត្រធីតាបានអញ្ជើញស្ដេចពីនគរព្រមទាំងកហបតីសថីមន្ត្រីតូចធំប្រជារាស្ត្រទាំងអស់មកជាកិត្តិយសក្នុងមង្គលការក្នុងថ្ងៃទី1ជាដំបូងឋានញ្ជ័យសថីបានហៅជាងមាស
500នាក់មកធ្វើគ្រឿងមកធ្វើគ្រឿងមហាលៈតាបអតាប្រាសាទអាវសម្រាប់ពាក់កាអាវនោះមានតម្លៃ9កោដថ្លៃឈ្នួលជាង100,000រៀលអាវនោះធ្វើអំពីមាសនិងពេជ្រសុទ្ធគឺត្បូងពេជ្រចំនួន40នៀលកែវមុតា11នៀលកែវបវាល22នៀលកែវមណី33នៀលព្រមទាំងមាសនិងប្រាក់ជាច្រើនយកទៅហូតធ្វើជាអំបោះអាវនោះរៀងជាសត្វកងោកស្លាបម្ខាងចំនួន500ស្លាបរចនាអំពីមាសនិងប្រាក់ចំពុះរចនាដោយកៅបវាលផ្នែករចនាដោយកៅមនីកន្ទុយមាសស្លាប500រចនាដោយមាសនិងប្រាក់អាវនោះលើកពាក់ឡើងកាលណាឃើញហាក់ដូចជាកងោកមាសពួងរួមអៃដរកំពូលភ្នំឮសូរសំឡេងលាន់ចេញអំពីស្លាបដូចជាដូរតន្ត្រីទឹកសេដ្ឋីរៀបមង្គលការបានចំនួន3ខែពួកអ្នកចំអិនអាហារប្រាប់ថាអោះអោះដុតហើយសេដ្ឋីប្រាប់ឲ្យទៅរុះផ្ទះចាស់ចាស់និងរោងដំរីយកមកដុតដល់ដុតបានកន្លះខែអ្នកក៏អោះអោះនោះទៅទៀតទើបសេដ្ឋីបង្គាប់ឲ្យចាក់ឃ្លាំងយកសំពត់សាច់ក្រាស់ក្រាស់ជ្រលក់ប្រេងដុតចំអិនអាហារតទៅទៀតដុតបានកន្លះខែទៀតជាគម្រប់4ខែជាងទាំង500នាក់ដែលធ្វើគ្រឿងមហាលៈតាប្រាសាទតាំងពីថ្ងៃចូលរោងមកក៏គ្រប់4ខែគួតទើបហើយអាវមហាតាប្រាសាទនោះថនញ្ញជ័យសទ្ធិនិងមិគីរសទ្ធិបានផ្សំផ្គុំនាងវិសាខានិងបុណៈវឌ្ឍនកុមារឲ្យជាគូស្វាមីភរិយាក្នុងថ្ងៃជាគម្រប់4ខែនោះលុះរៀបអពាពិពាហើយថនញ្ញជ័យសទ្ធិបញ្ជូននាងឲ្យទៅនៅខាងសំណាក់ម្ដាយក្មេកឪពុកក្មេកបានចែកទ្រព្យសម្បត្តិឲ្យជាច្រើនគឺឲ្យភាជនៈមាស500រទេះភាជនៈប្រាក់500រទេះភាជនៈទួងដែង500រទេះភាជនៈសំរិទ្ធ500រទេះសំពួតអំបោះនិងសំពួតសូត្រ500រទេះសប៉ែ500រទេះប្រេង500រទេះស្ករអំពៅ500រទេះអង្គរស្រូវស្រឡៃអង្គរស្រូវស្រឡៃ500រទេះគ្រឿងឧបករណ៍ផ្សេងៗមាននង្គ័ល
និងផាលជាដើម500រទេះនិងខ្ញុំប្រុសស្រីជាច្រើខ្ញុំប្រុសស្រីជាច្រើនក្នុងថ្ងៃដែលនាងចេញទៅបានបង្គាប់ឲ្យបរោះបើកទ្វារក្រោលគោហើយឲ្យដេញគោចេញទៅវាលបណ្ដោយ3បណ្ដោយបីល្បីស្គរតតឹងបីឧសភៈបរោះក៏ធ្វើតាមបង្គាប់របស់សេដ្ឋីលុះគ្រប់ចំនួនហើយបរោះបិទទ្វារក្រោលគូក៏ក្រោលគូក៏ស្ទុះទម្លាយក្រោលទៅតាមនាងទៀតដោយផលបុណ្យដែលនាងបានធ្វើទានដោយចិត្តទូលាយពីជាតិមុនមកថ្ងៃមួយនាងវិសាខាទៅស្ដាប់ធម៌នៅវត្តជាតិពួនបាននាំកូននិងចៅជាច្រើនពាន់ទៅជាមួយផងកាលនោះមានភិក្ខុមួយរូបចង់ឃើញនាងវិសាខាបានសួរភិក្ខុមួយរូបដែលអង្គុយជិតភិក្ខុនោះប្រាប់ថាមើលតែស្ត្រីណាក្រោកឡើងយកដៃច្រត់ក្បាលជង្គង់ស្ត្រីនោះហើយគឺនាងវិសាខាកាលនោះនាងវិសាខាមានអាយុជាង70ឆ្នាំហើយនាងនៅតែក្មេងដូចជាចៅរបស់នាងដែលមានអាយុ16ឆ្នាំនាងវិសាខាមានកូន20ក្នុងកូនមួយមួយមានចៅ20ក្នុងចៅមួយមួយមានកូន20រួមទាំងកូនទាំងចៅទួតចំនួន8420នាក់ឥតមានឈឺស្លាប់មួយឡើយនាងវិសាខាមានកម្លាំងស្មើកម្លាំងដំរី5ថ្ងៃមួយនាងត្រឡប់មកពីស្ដាប់ធម៌ព្រះរាជាចង់លបងកម្លាំងរបស់នាងបានលែងដំរីចុះព្រែងមួយឲ្យទៅព្រិចនាងនាងបានយកម្រាមដៃ2ទួលដំរីដំរីក៏ដួលក្រាបលើផែនដីមិនអាចក្រោកបានឡើយថ្ងៃមួយនាងវិសាខាទៅស្ដាប់ធម៌ដោះគ្រឿងមហាលៈតាប្រាសាទទុកខាងក្រៅវិហារដល់ស្ដាប់ហើយភ្លេចចោលនៅទីនោះទើបប្រើនាងទាសីដែលមានកម្លាំងស្មើនឹងនាងឲ្យទៅយកអាវបានប្រាប់ថាបើភិក្ខុអង្គណាមួយលើករើសទុកនាងប្រគេនលោកចុះកុំយកមកវិញពេលនោះព្រះអានន្ទបានរើសទុកព្រោះលោកមានកម្លាំងលើកអាវនោះរួចតម្លៃអាវនោះតម្លៃអាវនោះហើយដែលកសាងវត្តពពារាមមួយនាងវិសាខាមានអាយុ120ឆ្នាំនាងធ្វើមរណកាលទៅបានទៅកើតក្នុងឋាននមានរតីជាអគ្គមហេសីរបស់ព្រះបាទនមាតទេវបុត្របាទខ្ញុំសូមបញ្ចប់វីដេអូរឿងវិសាខាតែប៉ុណ្្នេះសិនបាទសូមអរគុណបងប្អូនដែលបានតាមដានមើលវីដេអូនេះសូមអរគុណសូមជម្រាបលាបាទ